Okay, អ្នកនរគ្នាហើយមួយទៀតដែរឥឡូវនេះវាខែ2អីវាចិត្តចូលដល់ខែ3ឬខែ4អីអញ្ចឹងកូនអត់ភ្នំវាមានបដាបដាអីអញ្ចឹងខ្ញុំសូមលើកទឹកចិត្តឲ្យអ្នកនរគ្នាទិញសัตว์កូនមកលេងកុំទិញសัตว์ប្រៃមកលេងហើយបើសិនអ្នកនរគ្នាដែលគាត់រកសំបុកសัตว์បានតាមប្រៃអញ្ចឹងខ្ញុំសូមលើកទឹកចិត្តឲ្យគាត់មកសំបុកមាន3អញ្ចឹងគាត់អាចយកមកតែ2បានយើងຕົកមួយឲ្យវាបន្តពូជទៅថ្ងៃក្រោយទៀតដែរព្រោះឥឡូវយើងមើលទៅវារៀងអស់ម្ដងតិចម្ដងតិចអីអញ្ចឹងសូមអ្នកនរគ្នាលេងហើយសូមឲ្យចេះថែសារវាបានអស់ផងដែរបើសិនយើងលេងដល់វាដល់ឆ្នាំទី3ទី4ហើយអាហ្នឹងបើសិនអ្នកនរគ្នាមានថវិកាគ្រប់គ្រាន់អ្នកនរគ្នាអាចយកវាទៅប្រឡែងនៅព្រៃហើយអាចទិញថ្មីមកលេងព្រោះអីឲ្យវាដល់ឆ្នាំទី3ទី4វាជាឆ្នាំដែលវារញីរឈ្មោះអញ្ចឹងអាចប្រឡែងនឹងព្រៃទៅហើយវាដើររស៊ីខ្លួនឯងហើយនឹងឲ្យវាបន្តពូជផងដែរវីដេអូនេះខ្ញុំមានប៉ុណ្្នឹងឯងអ្នកនរគ្នា Yes អរគុណគេមួយអរគុណអ្នកនរគ្នាសម្រាប់ការទស្សនាវីដេអូខ្ញុំដើមហើយដល់ចប់ណាអរគុណបាយបាយ